បងបងដែលមានលទ្ធភាពបងក្រោម300ប្រចាំខែបងប្អូនហើយចង់បានផ្ទះឲ្យក្រុមគ្រួសាររស់នៅអង្គេបងប្អូនត្បិតផ្ទះនេះអត់សូវវែងមែនបងប្អូនខ្នាត8ម៉ែត្រប៉ុន្តែតម្លៃពិសេសមែនទែនគឺបងប្អូនអាចបងប្រចាំខែក្រោម300ទេបងប្អូនមានថវិកាចូលរួម1000 2000បាទ3000គឺបងប្អូនអាចទិញផ្ទះនេះបានហើយបើសិនជាបងប្អូនទាំងគ្នាទិញលុយសុទ្ធវិញកាន់តែពិសេសតម្លៃត្រឹមតែ29900ទេតម្លៃពិសេសដោយការផ្សព្វផ្សាយអញ្ចឹងបងប្អូនគាត់ថាខ្នាត8ម៉ែត្របងប្អូនបងប្អូនអាចពិចារណាទៅខ្នាត8ម៉ែត្រក៏មានខ្នាត10ម៉ែត្រតម្លៃខុសគ្នាបន្តិចតួចក៏មានដែរផ្ទះនេះបាន2បន្ទប់គេង3បន្ទប់ទឹកប្លង់សេបាន2សន្លឹកបាទខ្នាត10ម៉ែត្រយើងបាន3បន្ទប់គេងគាត់តម្លៃវាអាចខ្ទង់លើសគ្នា10000ទេបងប្អូនបាទលើសគ្នា10000បាទប្រចាំខែវាអាចខ្ទង់310 320អញ្ចឹងទៅអានេះត្រឹម250បាទ200 250ហ្នឹងគឺបងប្អូនអាចទិញបានហើយលទ្ធភាពបងប្អូនអាចចូលរួមមុន2000 3000គឺបងប្អូនអាចទិញបានហើយបាទផ្ទះនេះបើតែវាមិនវែងប៉ុន្តែបងប្អូនយើងគិតទិញតាមលទ្ធភាពរស់នៅបងប្អូនជាក់ស្ដែងអញ្ចឹងទៅសម្រាប់ក្រុមគ្រួសារយើងឲ្យតែបាននៅសិនទៅថ្ងៃណាចង់បានអាវែងក៏បានដែរបាទបងផ្ដាច់តែ29900ទេតម្លៃពេញ39900បងប្អូនណាអញ្ជើញមកមុនគេបានមុនគេហើយអរគុណ។